េគឺជាកាហ្វេដែលប្រើទឹកត្រជាក់ហូរច្រោះជាមួយនឹងខ្សែកាហ្វេក្នុងរយៈពេលពី8ទៅ12ម៉ោងហើយជាធម្មតា Cold Brew មានរសជាតិស្រាលស្ទន់បែបធម្មជាតិហើយមានរសជាតិជូរបែបផ្លែឈើទៀបជាងមកពីជាមួយនឹងកាហ្វេផ្សេងទៀតដែលគេប្រើទឹកក្តៅឬក៏ម៉ាស៊ីន Cold Brew Coffee នឹងមាននៅ Brown Roastery នៅពេលឆាប់ៗ